ស្កប់ស្កល់ណាស់ហើយជីវិតនេះឲ្យតែអាចបំពេញនៅលក្ខខណ្ឌទាំង3នេះបានគ្មានអ្វីដែលធ្វើឲ្យទាស់ចិត្តទៀតទេសេចក្តីសុខក្នុងជីវិតរបស់មនុស្សម្នាក់ៗអាស្រ័យលើហេតុទាំង3យ៉ាងនេះបើយើងបំពេញនៅលក្ខខណ្ឌទាំង3នេះបានល្អជីវិតយើងក៏ល្អប្រសើររស់នៅមានន័យមានក្តីសុខធំធេង1រាងកាយមាំមួនមានសុខភាពល្អក្នុងជីវិតមនុស្សម្នាក់ៗមានដំណើរនៃការរស់នៅខុសៗគ្នាបន្ទាប់ពីចូលនិវត្តន៍មានមនុស្សដែលមានសុខភាពល្អញ៉ាំឆ្ងាញ់និងគេងលក់ស្រួលហើយសកម្មនិងស្វែងរកអ្វីដែលទាន់សម័យដូចមនុស្សវ័យក្មេងដែរមនុស្សមួយចំនួនបន្ទាប់ពីចូលនិវត្តន៍ជួបប្រទះបញ្ហារាងកាយជាច្រើនហើយជារឿយចូលនិងចេញពីមន្ទីរពេទ្យខ្លាយជាអ្នកជំងឺប្រចាំការមានរាងកាយដែលមានសុខភាពល្អនៅលើផ្លូវឆ្ពោះទៅរកភាពចាស់គឺជាប្រភពនៃភាពជឿជាក់និងទ្រព្យសម្បត្តិដ៏អស្ចារ្យបំផុតរបស់មនុស្សជាមួយនឹងសុខភាពអ្នកអាចធ្វើអ្វីគ្រប់យ៉ាងដែលអ្នកចង់បានរស់នៅជារៀងរាល់ថ្ងៃពោពេញដោយភាពរឹងមាំអ្នកមិនត្រឹមតែអាចមើលថែខ្លួនឯងប៉ុណ្ណោះទេប៉ុន្តែអ្នកក៏អាចជួយមនុស្សជាទីស្រឡាញ់របស់អ្នកផងដែរផ្ទុយទៅវិញការបាត់បង់សុខភាពមិនត្រឹមតែមានន័យថាត្រូវស៊ូទ្រាំនឹងទុក្ខលំបាកប៉ុណ្ណោះទេថែមទាំងអាចក្លាយជាបន្ទុកដល់អ្នកដទៃហើយថែមទាំងអាចបញ្ចប់នូវការគោរពខ្លួនឯងទៀតផងមានតែសុខភាពនិងសុភមង្គលប៉ុណ្ណោះទើបមានគ្រឹះរឹងមាំ2មានចំណូលច្បាស់លាស់ហេរញ្ញវត្ថុរឹងមាំអាចគត់គង់ក្នុងគ្រួសារបានល្អតើអ្នកជឿទេថាបញ្ហាធំក្នុងជីវិតរបស់មនុស្សយើងភាគច្រើនកើតឡើងព្រោះតែរឿងលុយអត់លុយក៏អត់មានក្តីសុខដែរបើគ្មានលុយអ្នកក៏មិនអាចទិញអ្វីដែលអ្នកចង់បានដែរអត់លុយក្នុងផ្ទះច្បាស់ជាបញ្ហាទាស់ទែងរង្គោះរង្គើគ្រួសារប្តីប្រពន្ធអាចនឹងឈានដល់ការបែកបាក់ឪពុកម្ដាយកូនកូនក៏រស់នៅមានតែទុក្ខលំបាកខ្វះខាតមុខក្រោយដូច្នេះហើយទើបមនុស្សជាច្រើនសុខចិត្តធ្វើការលំបាកហត់នឿយព្រោះមិនចង់ឲ្យខ្លួនក្រអត់លុយនោះដែរយើងតរស៊ូទាំងងងឹតងងល់គ្មានសាច់អាទិត្យគ្មានពេលឈប់សម្រាកដោយសារយើងរកលុយដើម្បីជីវភាពជាមួយនឹងលុយជីវិតរបស់អ្នកនឹងត្រូវបានធានាអ្នកអាចមើលថែពុកម្ដាយរបស់អ្នកបានល្អកូនរបស់អ្នកនឹងមានអាហារគ្រប់គ្រាន់និងសម្លៀកបំពាក់កក់ក្ដៅការរស់នៅប្រកបដោយការអប់រំពីកន្លែងល្អការមានលុយមិនធានាថាជីវិតមានសុភមង្គលទេប៉ុន្តែបើគ្មានលុយទេសុភមង្គលគឺសូន្យតែម្ដងនៅក្នុងសង្គមនេះមនុស្សពេញវ័យប្រៀបធៀបខ្លួនឯងជាមួយគ្នាទៅវិញទៅមកដោយផ្អែកលើរឿងសំខាន់ដែលពួកគេមានតែក្មេងៗទេដែលបាត់នំខេកនិងស្ករគ្រាប់នីមួយៗហើយចាស់ៗសាច់ចំអកមើលថាអ្នកណានឹងទៅមុនអ្នកមិនចាំបាច់ខ្លាចជាអ្នកមានទេឲ្យតែអ្នកបំពេញតម្រូវការរបស់អ្នកនោះល្អណាស់មនុស្សស្ងាយទទួលបានសុភមង្គលនៅពេលដែលតម្រូវការសម្ភារៈរបស់ពួកគេពេញចិត្ត3រកបានដៃគូពិតដែលអាចជួយគ្នាទៅវិញទៅមកវាមិនអាចបដិសេធបានទេថាយុវវ័យសម័យនេះមានភាពឯករាជ្យជាងពេលមុនអាចមើលថែខ្លួនឯងមានពិភពខាងវិញ្ញាណដែលមានស្ថិរភាពហើយនៅតែរស់នៅបានល្អដោយមិនពឹងផ្អែកលើនរណាម្នាក់ប៉ុន្តែតើអ្នកធ្លាប់មានអារម្មណ៍នៅពេលមួយថាបេះដូងរបស់អ្នកស្រាប់តែទទេរស្អាតថាអ្នកមិនមានអ្វីទាំងស្រុងថាអ្នកមានភាពស្ងប់ស្ងាត់និងឯកោក្នុងលោកនេះទេតាមពិតទៅមិនថាសម័យណានោះទេការមានស្នេហាដ៏ស្រស់ស្អាតនិងគូស្នេហ៍ល្អជានិរន្តរ៍គឺជាកាដូដែលគ្រប់គ្នាប្រាថ្នាចង់បានមនុស្សជាច្រើនត្រូវបានលងបន្លាចផ្លូវចិត្តតាំងពីកុមារភាពជាមួយនឹងស្លាកស្នាមផ្លូវចិត្តដែលមិនអាចបំភ្លេចបានវាពិបាកក្នុងការព្យាបាលនៅពេលអ្នកនៅម្នាក់ឯងប៉ុន្តែស្នេហាអាចធ្វើវាបានជាការពិតណាស់គ្មាននរណាម្នាក់បង្ខំអ្នកឲ្យស្រឡាញ់នោះទេសង្ឃឹមថាអ្នកបើកចិត្តឲ្យទូលាយត្រៀមទទួលមនុស្សដែលអ្នកយល់ថាសមរម្យវិធីនោះជីវិតនឹងមានពណ៌ស្រស់ឆើតឆាយកាន់តែខ្លាំងប្រសិនបើអ្នកមានសំណាងបានជួបមនុស្សល្អអ្នកទាំងពីរអាចជួយគ្នាឲ្យរីកចម្រើននិងរឹងមាំជារៀងរាល់ថ្ងៃនោះហើយជាស្នេហាពិតជីវិតតែងតែមានមេឃពណ៌ផ្កាឈូកត្រៀមវាគុំអ្នកចូលក្នុងជីវិតអ្នករងចាំដោយសាមញ្ញដោយមិនបង្ខំដោយគ្មានការរំពឹងទុក